វៀតណាមប្រជុំចាំអ្នកឯងបង្កាត់ផ្លូវលំហូរជាមិនបានដោយសារខ្មែរអ្នកឯងបង្រួបបង្រួមវៀតណាមបាននៅឆ្នាំ1975នៅថ្ងៃ30មេសាអ្នកឯងប្រជុំចាំបើគ្មានខ្មែរអ្នកឯងអាចបង្រួមបង្រួមទឹកដីរបស់អ្នកឯងបានទេអ្នកឯងក៏យករឿងមកខ្មែររងទុកអាមេរិករយជាតិគីមីដោយសារអីដោយសារវត្តមានកងទ័ពវៀតណាមនៅលើទឹកដីកម្ពុជាប្រវត្តិសាស្ត្រឲ្យចងចាំឲ្យចងចាំទីពីរនេះចាំអ្នកចាំបានទេនៅពេលដែលអ្នកត្រូវការកម្ពុជាកម្ពុជាតែងតែផ្ដល់ឱកាសអ្នកឯងសុំដីហាត់កងទ័ពកម្ពុជាផ្ដល់ឲ្យពេលស្ដេចខ្ញុំចូលទីមកុដអ្នកឯងប្រែប្រាស់ទីក្រុងព្រៃនគរឲ្យទៅជាទីក្រុងសៃហតអ្នកឯងចាំបានទេអ្នកឯងចាំបានទេទាំងអស់នេះអ្នកឯងកំកាយប្រវត្តិសាស្ត្របើអ្នកឯងកាយប្រវត្តិសាស្ត្រយើងនឹងបកស្រាយប្រវត្តិសាស្ត្រឲ្យអ្នកឯងស្ដាប់នេះខ្ញុំឲ្យសូមឲ្យយល់ពីបញ្ហាយើងក៏ដឹងគុណវៀតណាមដែរទី5នៅឆ្នាំ1979ដែលវៀតណាមបានជួយរំដោះទឹកដីកម្ពុជាដោយប្រើប្រាស់មូលដ្ឋានកងទ័ពអតីតជាទឹកដីរបស់កម្ពុជាចូលមករំដោះរបស់ឯងហើយនៅពេលនោះគឺសង្គ្រាមត្រជាក់មនោគម2មូលធននិយមនិងសង្គមនិយមដែលប្រគល់ប្រជាធិបតេយ្យដែលប្រគល់ប្រជាធិបតេយ្យទី6តាក់ទងក្នុងប្រវត្តិសាស្ត្រតាក់ទងក្នុងប្រវត្តិសាស្ត្រគឺជារឿងដ៏អស្ចារ្យមួយដែលអ្នកឯងត្រូវចងចាំថានៅលើទឹកដីរបស់កម្ពុជាប្រជាជនរបស់អ្នកបានរស់នៅបានរកស៊ីយូរណាស់មកហើយអ្នកឯងបានចោលសាច់ចោលឈាមនៅនេះច្រើនណាស់ហើយអ្នកប្រជាជនរបស់អ្នកឯងក៏ពុំតែធ្វើវិស័យកសិកម្មនៅនេះច្រើនណាស់បើសិនជាអ្នកឯងមានប្រតិទិនក៏ប្រជាជនអ្នកឯងក៏បានរស់នៅទីនេះបានងាយស្រួលដែរអ្នកឯងត្រូវចងចាំអ្នកឯងត្រូវចងចាំឈាមជ័រអ្នកឯងនៅទីច្រើនណាស់ដែលអ្នកមករស់នៅទីនេះអ្នកឯងកុំដុតសំបុកមាន់ចោលដើម្បីតែផលប្រយោជន៍អ្នកឯងតែមួយគត់ឲ្យធ្វើបែបនេះឲ្យកម្ពុជាទៅឈរនៅក្រុមឯងឈរនៅក្រុមសេដ្ឋកិច្ចរបស់ឯងគឺអត់អាចបានទេអត់អាចបានដាច់ខាតកម្ពុជាត្រូវតែមានយុទ្ធសាស្ត្ររបស់ខ្លួនចម្រាញ់មួយទៀតនៅក្នុងប្រវត្តិសាស្ត្រដែលយើងត្រូវចងចាំទាំងអស់គ្នាត្រូវចងចាំទាំងអស់ដែលយើងមិនអាចបំភ្លេចបាននូវគុណូបការៈដែលដូនតាយើងបានបាត់បង់ហើយបានទុកនៅជាការសក្តិកម្មមួយ